ទឹកត្រជាក់ត្រីកុំគ្មាននរណាម្នាក់ចង់រស់នៅក្នុងតំបន់គ្រោះថ្នាក់ឬក៏ចង់រស់នៅក្នុងអំពើហិង្សាទេសូម្បីតែសត្វនៅពេលអស់ព្រៃឈើក៏វាគង់តែភៀសខ្លួនទៅតំបន់ដែលមានសុវត្ថិភាពសម្រាប់ខ្លួនវាផងដែរលែងអីមនុស្សដែលជាសត្វមានសភាពកត់ប្រកបជាមិនចង់ជួបសង្គមខ្មៅងឹតឬក្តៅក្រហាយឡើយទីណាដែលមានសន្តិភាពមានភាពសុខសាន្តមានសុភមង្គលគុំថាឡើយមនុស្សសូម្បីតែសត្វក៏មករស់នៅប្រមូលផ្ដុំនៅទីនោះដែលសមដូចសុភាសិតមួយលើកឡើងថាទឹកត្រជាក់ត្រីកុំតើសុភាសិតនេះមានខ្លឹមសារអប់រំដូចម្តេចខ្លះដើម្បីជាទុនក្នុងការរបកស្រាយឲ្យកាន់តែពិស្ដារជាបឋមគួរក៏បីយល់នៅឃ្លាមួយចំនួនជាមុនសិនដូចជាទឹកត្រជាក់និងត្រីកុំឃ្លាទឹកត្រជាក់គេចង់សំដៅទៅលើទឹកដែលមានសីតុណ្ហភាពល្មមសមរម្យមិនក្តៅហើយអាចឲ្យមច្ឆជាតិនិងរុក្ខជាតិទាំងឡាយរស់នៅបានរីឯត្រីកុំពាក្យថាគុំគឺមានន័យថាការប្រមូលផ្ដុំគ្នាការចូលជួបជុំគ្នាដូច្នេះត្រីកុំមានន័យថាត្រីទាំងឡាយបានមករស់នៅផ្ដុំនៅឬរស់នៅជុំគ្នាយ៉ាងច្រើនចំពោះសុភាសិតខាងលើនេះបើគិតតាមន័យត្រង់វិញគឺបង្ហាញថាធម្មជាតិជាត្រីមិនចូលចិត្តរស់នៅក្នុងទឹកដែលមានសីតុណ្ហភាពខ្ពស់ទេយ៉ាងហោចណាស់ក៏ត្រឹម4 អង្សាសេដែរបើទឹកឡើងកម្ដៅត្រីប្រកាសជាស្លាប់អស់គ្មានសល់បើធៀបនឹងសង្គមវិញគឺមនុស្សមិនអាចរស់នៅក្នុងសង្គមអាក្រក់បានទេគឺមនុស្សចង់នៅក្នុងកន្លែងដែលសុខសាន្តនិងមានសន្តិភាពទីណារស់នៅស្រួលទីនោះនឹងមានប្រជាជនច្រើនដូចជានៅតាមដងទន្លេមេគង្គនិងទន្លេសាបជាដើមមនុស្សសត្វទាំងឡាយតែងតែចង់រស់នៅដោយសុខសាន្តប៉ុន្តែអ្វីដែលគេគិតមិនដូចអ្វីដែលបានជួបប្រទះជាក់ស្ដែងឡើយក្នុងសង្គមគឺពោរពេញទៅការលោភលន់ការច្រណែនឈ្នានីសនិងការសងសឹកគ្នាមិនចេះចប់មិនចេះហើយរួចក៏បង្កើតបានជាជម្លោះហើយឈានដល់ការកាប់សម្លាប់ស៊ីសាច់ហុតឈាមគ្នាតែម្ដងទីបំផុតនឹងរលាយមិនថាគូខាងណាឡើយគឺសុទ្ធតែខាតបង់ទាំងអស់យ៉ាងណាមិញសន្តិភាពគឺសេចក្តីប្រាថ្នារបស់មនុស្សសត្វទាំងពួងគ្មាននរណាម្នាក់ចង់ស្លាប់ចង់រស់ក្នុងភាពយុត្តិធម៌ឬក្នុងសង្គមអនាធិបតេយ្យឡើយនិយាយឲ្យចំទៅគឺគេប្រាថ្នាតែកន្លែងដែលផ្ដល់សេចក្តីសុខតែម្ដងជាក់ស្ដែងនៅក្នុងធម្មជាតិគ្រប់មច្ឆជាតិមិនចូលចិត្តរស់នៅក្នុងទឹកដែលមានសីតុណ្ហភាពខ្ពស់ឡើយប៉ុន្តែវាច្រើនតែចូលទៅតំបន់ណាដែលមានកម្ដៅសមល្មមមិនក្ដៅពេកទើបវាអាចរស់នៅបានបើទឹកឡើងកម្ដៅដល់50 អង្សាសេគុំថាឡើយត្រីសូម្បីតែមនុស្សនិងសត្វស្លាបព្រមទាំងសត្វចាត់បាតនានាក៏អាចស្លាប់វិនាសដូចគ្នាដែរវាមិនខុសអីពីសង្គមមនុស្សឡើយនៅក្នុងប្រវត្តិសាស្ត្រពិភពលោកក្នុងសម័យសង្គ្រាមលោកលើកទី2ហ៊ីថ្លែបានតាំងខ្លួនជាមហាអំណាចចាក់ពុតឈ្លានពានលើទ្វីបអឺរ៉ុបនិងរុស្ស៊ីទាំងមូលដែលបង្កជាមហាសោកនាដកម្មយ៉ាងខ្លោចផ្សាបំផុតជាពិសេសនោះហ៊ីថ្លែបានសម្លាប់យ៉ាងរង្គាលនៅជនជាតិស្វីសដែលធ្វើឲ្យជនជាតិនេះត្រូវភៀសខ្លួននិងរត់ទៅរស់នៅតំបន់ផ្សេងដើម្បីគេចឲ្យផុតពីការកាប់សម្លាប់ចំណែកនៅប្រទេសខ្មែរវិញគេអាចនិយាយបានថានៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យប្រជាជនត្រូវគេបង្អត់អាហារហូបតែបបររាវធ្វើការទាំងយប់ទាំងថ្ងៃឥតបានសម្រាកបើមិនឈឺដោយជំងឺក៏ស្លាប់ដោយសារបាក់កម្លាំងដែរហើយជាពិសេសនោះគឺត្រូវអង្គការយកទៅអប់រំនៅក្នុងរណ្ដៅកប់ខ្មោចដោយប្រដៅនឹងត្បូងចបនិងស្នូកកាំភ្លើងជាដើមនិយាយឲ្យខ្លីទៅសង្គមនោះពោរពេញទៅដោយសោកនាដកម្មប្រជាជនជិត3 លាននាក់ត្រូវបានសម្លាប់ប្រជាជនពោរពេញទៅដោយភាពភ័យខ្លាចខូចសត្វអារម្មណ៍ពួកគាត់មិនត្រឹមតែរបួសរាងកាយទេថែមទាំងរបួសផ្លូវចិត្តទៀតផងជាការពិតណាស់ស្ថានភាពបែបនេះពិតជាមិនអាចទទួលយកបានទេចំពោះប្រជាជនស្លូតត្រង់ដែលត្រូវបាត់បង់ជីវិតដោយអយុត្តិធម៌បំផុតជនភៀសខ្លួនរាប់លាននាក់បានរត់គេចទៅនៅស្រុកគេជាច្រើនប្រទេសកាន់តែទន់ខ្សោយរលីស្ទើរคล้ายជាផេះបាដ
ថ្នាក់អីចឹងហើយអាចរីកចម្រើនម្ដេចនឹងបានចំណុចនេះគេអាចនិយាយបានថាទឹកវាមានកម្ដៅខ្លាំងណាស់ត្រីមិនអាចរស់នៅបានទេផ្ទុយទៅវិញនៅក្នុងសង្គមនៃប្រទេសជឿនលឿនមួយចំនួនគេបានយកចិត្តទុកលើប្រជាជនរបស់គេណាស់ដូចជាសហរដ្ឋអាមេរិកជាដើមដែលគេអាចនិយាយបានថាជាប្រទេសគំរូនៃលទ្ធប្រជាធិបតេយ្យហើយគេចេះគោរពច្បាប់និងមិនបំផ្លាញជីវិតមនុស្សឡើយមិនត្រឹមតែប៉ុណ្ណោះគេថែមទាំងរក្សាជនភៀសខ្លួនគ្រប់ជាតិសាសន៍ទៀតផងរួមទាំងជនជាតិខ្មែរផងដែរជាងនេះទៅទៀតជាតិសាសន៍ជាច្រើនតែងតែប្រាថ្នាទៅរស់នៅប្រទេសនេះដោយគេយល់ឃើញថាវាអាចផ្ដល់សុភមង្គលនិងសេចក្តីសុខព្រមទាំងមានសុវត្ថិភាពចំពោះជីវិតប្រចាំថ្ងៃផងចំណុចនេះគេអាចនិយាយបានថាទឹកត្រជាក់ត្រីគុំនឹងឯងបើក្រឡេកមកមើលវណ្ណកម្មអក្សរសិល្ប៍ខ្មែរក្តីក៏មិនខុសពីសង្គមពិតប៉ុន្មានឡើយជាក់ស្ដែងនៅក្នុងរឿងកុលាបប៉ៃលិនជាស្នាដៃនិពន្ធរបស់លោកញឹកថែមបានបង្ហាញពីសេចក្តីស្រឡាញ់ការសន្តោសប្រណីការអាណិតអាសូរនិងការមិនរើសអើងរបស់ថៅកែត្បូងទៅលើកូនឈ្នួលជាដើមនោះគឺតួអង្គលោកហ្លួងរតនសម្បត្តិលោកបានរាប់អានអ្នកក្រគ្រប់ទីផ្ដល់ការងារឲ្យពួកគេធ្វើនិងយកចិត្តទុកដាក់ចំពោះកម្មករខ្លួនជានិច្ចតួយ៉ាងដូចចៅចិត្តជាដើមដែលជាយុវជនមួយរូបគ្មានសាច់ញាតិបងប្អូនបានរត់ទៅពឹងសុំការងារពីលោកក៏លោកមិនបដិសេធឡើយគឺបានផ្ដល់ការពារឲ្យចៅចិត្តគ្រាន់បានចិញ្ចឹមក្រពះចំណុចដ៏ល្អបែបនេះរឹតតែធ្វើឲ្យកម្មករស្រឡាញ់ពេញចិត្តដល់ថ្នាក់ហ៊ានលះបង់ជីវិតដើម្បីការពារចៅហ្វាយរបស់ខ្លួនឧទាហរណ៍ដូចករណីខូចឡានកណ្ដាលព្រៃហើយត្រូវចោលប្លន់ចៅចិត្តបានស្ម័គ្រការពារថៅកែខ្លួនដោយមិនស្ដាយជីវិតឡើយហើយក្នុងករណីមួយទៀតគឺបាឡាត់ស្រុកសង្កែបានរួមដៃជាមួយថៅកែផាន់ចូលមកប្លន់ពេជ្រនៅក្នុងផ្ទះលួងរតនសម្បត្តិក៏រើចៅចិត្តនិងក្រុមកម្មករដទៃទៀតជួយយកអាសាបានទាន់ពេលការលះបង់បែបនេះក៏ដោយសារលោកហ្លួងរតនសម្បត្តិបានផ្ដល់នូវសេចក្តីដល់មនុស្សក្រោមអាវាតរបស់ខ្លួនហើយស្រឡាញ់ពួកគេស្មើគ្នានៅពេលមានបញ្ហានរណាអាចនឹងគេចយករួចខ្លួនបាននោះពិតជាមិនអាចទេមួយវិញទៀតនៅក្នុងរឿងផ្កាស្រពោនដែលជាវណ្ណកម្មដ៏ល្បីល្បាញរបស់លោកនូហាចក៏បានសម្ដែងឲ្យឃើញពីសន្តានចិត្តដ៏បរិសុទ្ធរបស់តួអង្គប៊ុនធឿនដែលមានអត្តចរិតល្អសមជាសុភាពបុរសពេញលេញអ្នកផងទាំងឡាយស្រឡាញ់រាប់អានគេដោយភាពស្មោះស្ម័គ្រហើយគេក៏មិនដែលមានបំណងកេងចំណេញពីមិត្តភក្តិណាម្នាក់ឡើយផ្ទុយទៅវិញយាយនួនដែលជាម្ដាយនាងវិធាវីស្រឡាញ់តែបុណ្យស័ក្តិមើលមនុស្សតែសម្បកក្រៅហ៊ានក្បត់សន្យាហើយពង្រត់បង្រះកូនរបស់ខ្លួនពីប៊ុនធឿនដោយគ្មានក្តីមេត្តារួចក៏លើកកូនឲ្យណៃសិតដែរជាមនុស្សបាបសារប្រហានកោងកាច់មិនគោរពចាស់ទុំទីបំផុតយាយនួនមានតែវិប្បដិសារីប៉ុណ្ណោះគឺនាងវិធាវីត្រូវទទួលមរណភាពទាំងក្មេងខ្ចីចំណុចនេះគឺពុំបានផ្ដល់សេចក្តីសុខផ្លូវចិត្តឲ្យនាងឡើយមានតែបន្ថែមទម្ងន់ទុក្ខឲ្យនាងថែមទៀតរហូតមិនអាចទ្រាំទ្របានក្រៅពីនេះនៅក្នុងអក្សរសិល្ប៍ខ្លះបានបង្ហាញពីការជិះជាន់របស់ពួកអ្នកមានអំណាចមកលើប្រជាជនតូចតាចដែលបង្កើតបានជាការរើបំរះនៅក្នុងសង្គមជាក់ស្ដែងនៅក្នុងរឿងភូមិតិរិច្ឆានបានលាតត្រដាងនៅស្ថានភាពប្រជាជនខ្មែរទូទាំងប្រទេសរួមទាំងអ្នកភូមិក្រាំងលាវក្នុងខេត្តកំពង់ឆ្នាំងផងដែរពួកអាណានិគមនិយមបារាំងបានជំរិតទារពន្ធដារគ្រប់សពបែបយ៉ាងពិរោះរហូតប្រជាពលរដ្ឋនៅភូមិក្រាំងលាវប្រឆាំងតវ៉ាហើយក៏មានការបង្ក្រាបដោយទប់កំហឹងមិនបានក៏នាំគ្នាបះបោរប្រឆាំងបារាំងហើយក៏បានសម្លាប់បាដេសបានជោគជ័យចំណុចនេះគឺបណ្ដាលមកពីការគ្រប់គ្រងដ៏អយុត្តិធម៌និងពោរពេញទៅដោយការជិះជាន់ឥតមេត្តានរណាទ្រាំរស់នៅបាន
យ៉ាងណាមិញនៅក្នុងស្នាដៃរឿងគូលីកំណែនក៏មិនខុសអីពីរឿងភូមិតិរិច្ឆានប៉ុន្មានឡើយគឺសុទ្ធតែបង្ហាញពីការតស៊ូប្រឆាំងនឹងចក្រពត្តិនិយមដែលចូលចិត្តឈ្លានពាននិងកេងប្រវ័ញ្ចលើអ្នកទន់ខ្សោយតួយ៉ាងដូចតួអង្គលឹមនូដូងម៉ឹងនិងអ្នកគ្រូគូរស់ជាដើមគឺសុទ្ធតែមានបេះដូងស្រឡាញ់ភាពត្រឹមត្រូវយុត្តិធម៌និងសង្គមប្រជាធិបតេយ្យហើយរួមគ្នាដេញបារាំងចេញពីទឹកដីខ្លួនបន្ថែមពីនេះនៅក្នុងរឿងព្រះវេស្សន្តរបានលះបង់អ្វីគ្រប់បែបយ៉ាងដែលគេហៅថាបែងបរិច្ចាគដូចជាធនបរិច្ចាគកាយបរិច្ចាគជីវិតបរិច្ចាគបុត្របរិច្ចាគនិងភរិយាបរិច្ចាគទោះជាដំបូងអ្នកនគរស្រីពិរាសខឹងសម្បានឹងព្រះអង្គក្តីក៏ទីបំផុតមានតែព្រះអង្គទេដែលធ្វើឲ្យប្រជាជនមានសេចក្តីសុខហើយស្រឡាញ់ពេញចិត្តទ្រង់ជាខ្លាំងគ្មាននរណាម្នាក់មានចិត្តចង់បះបោរឬធ្វើសង្គ្រាមនឹងទ្រង់ឡើយនិយាយរួមនគរស្រីពិរាសពោពេញទៅដោយសន្តិភាពនិងភាពសុខសាន្តយ៉ាងក្រៃលែងដោយឡែកនៅក្នុងស្នាដៃរឿងទុំទាវភិក្ខុសមបានលាតត្រដាងនៅសង្គមសត្យភូមិអំណាចស្ដេចត្រាញ់អរជួនបានគៀបសង្កត់រួមដៃជាមួយម្ដាយទាវពង្រត់ទុំនិងទាវឲ្យឃ្លាតពីគ្នាធ្វើឲ្យអ្នកទាំងពីរស្លាប់យ៉ាងអាណោចអាធមបំផុតដំណោះស្រាយបែបគឺមិនមែនបែបសន្តិវិធីទេគឺច្បាប់ព្រៃសុទ្ធសាធទីបំផុតអរជួនមិនត្រឹមតែបង្កផលលំបាកដល់ខ្លួនប៉ុណ្ណោះទេប៉ុន្តែប្រជាជននៅខេត្តត្បូងឃ្មុំទាំងត្រូវក្លាយជាអ្នកងាររីឯបាក់ពួកអរជួនក៏ត្រូវកាត់ទោសប្រហារជីវិតដោយព្យួរនិងរនាសទៀតផងហើយអ្នកអានអ្នកសិក្សាពិតជាមិនពេញចិត្តទង្វើរបស់អរជួននឹងយាយម្ដាយទាវនេះឡើយគេអាចនិយាយបានថាទឹកឡើងកម្ដៅហើយត្រីប្រាកដជាសម្លាប់ឬហែទៅរកជម្រកថ្មីទៀតដែលល្អជាងនេះសរុបមកទីណាមានសន្តិភាពទីនោះមានភាពសុខសាន្តប្រជាជនសម្បូរសប្បាយរស់នៅដោយគ្មានភាពភ័យខ្លាចប៉ុន្តែបើសង្គមនោះពោរពេញទៅដោយការកេងប្រវ័ញ្ចប្រើអំណាចផ្ដាច់ការនោះនឹងមានសង្គ្រាមហើយនឹងមានការកាប់សម្លាប់និងការចងគំនុំគ្នាជាមិនខាននោះនឹងគ្មានភាពស្ងប់ស្ងាត់ឡើយរីឯប្រជាជននឹងរត់ចេញពីប្រទេសរបស់ខ្លួនคล้ายទៅជាជនភៀសសឹកជាក់ជាមិនខានយោងតាមការបកស្រាយយ៉ាងក្បោះក្បាយដូចខាងលើនេះគេអាចវាយតម្លៃបានថាសុភាសិតនេះពិតជាមានតម្លៃអប់រំយ៉ាងពិសេសនិងបានបង្កប់នូវឧត្តមគតិដ៏ជ្រាលជ្រៅដើម្បីអប់រំបណ្ដាប្រជាជនគ្រប់ស្រទាប់វណ្ណៈឲ្យចេះកសាងតែអំពើល្អនិងឲ្យចេះស្រឡាញ់សេចក្ដីធម៌ក្នុងនាមខ្ញុំជាអ្នកសិក្សាមួយរូបក៏ដូចជាប្រជាជនកម្ពុជាឬទូទាំងសកលលោកគួរកបីប្រតិបត្តិឲ្យបានត្រឹមត្រូវនិងខិតខំកសាងខ្លួនឲ្យសមជាពលរដ្ឋល្អដើម្បីស្វែងរកសន្តិភាពជូនជាតិមាតុភូមិនិងពិភពលោកទាំងមូលផងដែរ